ជំរាបសួរអតិថិជន VB Store ថ្ងៃនេះធ្វើការតេស្តគ្រឿងដែលខ្ញុំបង្ហាញមុនហ្នឹងក្នុងវីដេអូមុនបាទឥឡូវនេះធ្វើការតេស្តឲ្យបងប្អូនបានដឹងរបៀបនៃដំណើរការគ្រឿងប្រភេទហ្នឹងបាទផា tele 6 channel នេះបាទ tele នេះប្រភេទ6 channel ដូចត្រើយនេះអញ្ចឹងយើងប្រើនៅ channel ទី6ក៏បានទី5ក៏បានទី4ក៏បានមាន3 channel ដែលគួរប្រើជាមួយត្រើយនេះបាទឥឡូវខ្ញុំបើក ESC អញ្ចឹងដោយ servo នេះអញ្ចឹងវាដំណើរការបាទវាដំណើរការជាមួយ channel ទី2អាទី1យើងចាត់ទុកអឺ channel world នេះគឺ channel ទី1មានចាត់ទុកគឺគេកំណត់មកគឺគេកំហ៊ុនគេកំណត់មក channel ទី1សម្រាប់ servo នេះបាទហើយ channel ទី2សម្រាប់ ESC control motor ឲ្យវិលឧទាហរណ៍ថាឥឡូវចេញវិល motor បាទចង់រុញមកមុខរុញទៅក្រោយដាក់លេខស្រួលនេះបាទចង់លេខ1លេខ2គឺស្រួលហើយដូចត្រើយនេះអញ្ចឹងខ្ញុំចុចមក channel ទី6វាយើងវិលវាមើលអត់ច្បាស់អវិលវាវិលមកឆ្វេងទាញចេញចេះបាទហើយយើងវិលស្ដាំវិញវាចូលវិញបាទហ្នឹង tele 6 channel វាល្អថងហ្នឹងបាទយើងឲ្យវាចិត្តវាមកចិត្តចេះវិញមកមានថាវាបិទចូលវិញយើងដាក់វាចំកណ្ដាលអញ្ចឹងមកបាទហើយបើចង់ប្រើតិ channel ទី4យើងដាក់មក channel នេះមកកាច់ click វាមាន3 click ចំកណ្ដាលបិទមកមុខថយក្រោយអញ្ចឹងទៅបាទគឺ tele នេះវាល្អសម្រាប់ប្រភេទឡានប្រភេទបែនក៏បានដឹកទំនិញក៏បានហើយអាត្រើយនេះយើងយកសម្រាប់អូសពេលជាប់ផុងអីចឹងទៅយើងយកអាហ្នឹងទាញអូសឲ្យឡានរួចពីផុងណាបាទអញ្ចឹងវាអត់មានន័យច្រើនទេហើយវាចង់ថែមគ្រឿងទៀតអាហ្នឹងតម្លៃពិសេសពីហ្នឹងទៀតទៅនេះមួយឈុតនេះគឺមានប៉ុណ្ណឹងមាន servo servo កាចកោតបាទមានត្រើយមានថ្ម ESC motor កឡេនិង tele បាទអញ្ចឹងវីដេអូមានប៉ុណ្ណឹងទេអរគុណបាទចូលទស្សនាបាទត្រូវការអាចទំនាក់ទំនង VB Store RC បានអរគុណច្រើន។